នេះគឺជានាឡិកាឆ្លាតវៃសម្រាប់កុមារដែលទើបនឹងមកដល់ថ្មី Mi Pro Watch Phone P6 ជាជំនួយការដ៏ពិសេសបំផុតដែលម៉ាក់ប៉ាគ្រប់រូបគួរតែមានជាកាដូសម្រាប់កូនៗជាទីស្រឡាញ់របស់ខ្លួនដើម្បីតាមដានរាល់សកម្មភាពនិងធានាសុវត្ថិភាពរបស់កុមារជាមួយមុខងារ Video Call ដែលមាននៅលើនាឡិកាដែលផ្ដល់នូវទំនាក់ទំនងកាន់តែស្និទ្ធស្នាលជាមួយកូនៗរបស់លោកអ្នកពេលដែលពួកគាត់នៅឆ្ងាយពីខ្លួនរបស់យើងហើយចំពោះមុខងារ Call យើងក៏អាចកំណត់ឲ្យនាឡិកាលើកដោយស្វ័យប្រវត្តិបានផងដែរវាល្អសម្រាប់ពេលដែលយើងចង់ទាក់ទងជាមួយនឹងកូនបានភ្លាមៗបន្ថែមពីនេះទៀតម៉ាក់ប៉ាអាចគ្រប់គ្រងនិងកំណត់មុខងារសំខាន់ៗជាច្រើនទៀតពីទូរស័ព្ទដៃរបស់ខ្លួននៅលើ App ដែលអាចភ្ជាប់បានទាំង Android និង iOS មុខងារ SOS ក្នុងករណីត្រូវការជំនួយណាមួយត្រូវចុចប៊ូតុងបើកឲ្យជាប់រយៈពេល3វិនាទីដើម្បីផ្ដល់សញ្ញា SOS និងសំឡេងដល់អាណាព្យាបាល ប៉ាប៉ាយកអូនចេញពីសាលាហោ អាចផ្ញើសារជាសំឡេងបាន ប៉ាប៉ាយកមកឲ្យអូនហោ និងថតរូបនៅលើនាឡិកាដោយផ្ទាល់ជាមួយនឹងកាមេរ៉ាដែលបំពាក់មកស្រាប់និងអាចផ្ញើរូបឲ្យគ្នាបានផងដែរម្យ៉ាងវិញទៀតម៉ាក់ប៉ាអាច add បន្ថែមសមាជិកមួយចំនួនដូចជាតាយាយលោកពូអ្នកមីងឬក៏បងប្អូនដែលអាចទាក់ទងជាមួយនឹងកុមារបាននិងមានមុខងារ Call Whitelist ដែលអាចអនុញ្ញាតឲ្យតែសមាជិកដែលយើងបាន add នៅក្នុង list Family Management តែប៉ុណ្ណោះទើបអាចទាក់ទងជាមួយនឹងកុមារបានមុខងារដែលពិសេសមួយទៀតនោះគឺម៉ាក់ប៉ាអាចកំណត់តំបន់សុវត្ថិភាពរួមមានបរិវេណជុំវិញផ្ទះចន្លោះពី50ទៅ500ម៉ែត្រនិងបរិវេណជុំវិញសាលារៀនជាដើមហើយម៉ាក់ប៉ាក៏អាចកំណត់តំបន់ដទៃញឹកញាប់មួយចំនួនទៀតដូចជាផ្ទះពូមីងឬក៏ផ្ទះបងប្អូនដែលយើងស្គាល់ហើយវានឹងរំលឹកឲ្យយើងដឹងនៅពេលដែលកូនចូលឬក៏ចេញពីតំបន់នោះតាមរយៈប្រព័ន្ធ GPS តែការចាប់សញ្ញា GPS នេះគឺជាសញ្ញាដែលបញ្ជូនពីផ្កាយរណបដូច្នេះពេលខ្លះវាអាចនឹងមានបញ្ហារអាក់រអួលបន្តិចបន្តួចដូចជាពេលដែលមានបញ្ហាអាកាសធាតុជាដើមម៉ាក់ប៉ាអាចកំណត់កាលបរិច្ឆេទនិងកំណត់មុខងារដែលធានាមិនឲ្យមានការរំខានណាមួយកំឡុងពេលដែលកូនៗរបស់ខ្លួនកំពុងរៀននៅក្នុងថ្នាក់មុខងារតាមដានកុមារកំឡុងពេលដែលពួកគេកំពុងធ្វើដំណើរទៅសាលានិងកំឡុងពេលដែលពួកគេធ្វើដំណើរត្រឡប់មកវិញដែលអាចកំណត់ពេលវេលានិងកាលបរិច្ឆេទច្បាស់លាស់ផងដែរមានមុខងារកីឡាជាច្រើននៅក្នុងនាឡិកាដើម្បីជួយឲ្យកូនៗរបស់លោកអ្នកទទួលបានសុខភាពល្អអាចផ្លាស់ប្ដូរ watch face នៅលើនាឡិកាដោយផ្ទាល់និងអាចតាំងរូបរបស់កុមារជាមួយនឹងម៉ាក់ប៉ាតាមរយៈ app នៅលើទូរស័ព្ទដៃដែលផ្ដល់នូវអត្ថប្រយោជន៍អាចឲ្យយើងសម្គាល់ថានរណាគឺជាអាណាព្យាបាលរបស់កុមារយើងក៏អាចបញ្ជាបិទកម្មវិធីណាមួយដែលយើងមិនចង់ឲ្យកុមារប្រើប្រាស់បាននៅលើនាឡិការបស់ពួកគេហើយនាឡិកានេះក៏មានប្រព័ន្ធការពារជំរាបទឹក 2ATM ដែលអាចពាក់ងូតទឹកនិងពាក់ដាវកាត់ភ្លៀងបានផងដែររីឯថាមពលថ្មរបស់នាឡិកាសាកថ្មម្ដងអាចប្រើប្រាស់បានចន្លោះពី7ទៅ12ថ្ងៃអាស្រ័យលើការប្រើប្រាស់សិនមកម៉ាក់ប៉ាទាំងអស់គ្នាពិតជាចង់រក្សាទំនាក់ទំនងដ៏ជិតស្និទ្ធជាមួយនឹងកូនៗជាទីស្រឡាញ់របស់ខ្លួនគ្រប់ពេលវេលានិងគ្រប់ទីកន្លែងដែលមិនចង់ឲ្យគេប្រើប្រាស់ទូរស័ព្ទដល់ពេលដែលត្រូវទិញជាកាដូសម្រាប់កូនៗជាទីស្រឡាញ់របស់ខ្លួនហើយ។